ញ្ញាដ៏សាមញ្ញពីរនេះអាចបញ្ជាក់ថាអ្នកជាមនុស្សដែលមាន EQ ខ្ពស់ណាស់ភាពវៃឆ្លាតខាងអារម្មណ៍គឺជាសមត្ថភាពនៅក្នុងការគ្រប់គ្រងអារម្មណ៍ផ្ទាល់ខ្លួនរបស់អ្នកនិងបកស្រាយដោយសភាវគតិនៃអារម្មណ៍របស់អ្នកដទៃដើម្បីបង្កើតទំនាក់ទំនងប្រកបដោយប្រសិទ្ធភាពមនុស្សដែលមាន EQ ខ្ពស់តែងតែបង្កើតទំនាក់ទំនងកាន់តែប្រសើរឡើងទាំងក្នុងនិងក្រៅកន្លែងធ្វើការជាពិសេសពួកគេពូកែដោះស្រាយចំនួន EQ មិនងាយកំណត់ដោយជំនាញផ្សេងទៀតទេព្រោះវាពិបាកនៅក្នុងការវាស់វែងទោះយ៉ាងណាក៏ដោយដើម្បីដឹងថាតើអ្នកមានបញ្ញាផ្លូវចិត្តខ្ពស់សង្កត់អំពីការសន្ទនាថ្មីថ្មីមេតអាប់រ៉ាហាំសាស្ត្រាចារ្យនិងអ្នកជំនាញផ្នែកទំនាក់ទំនងនៅសាកលវិទ្យាល័យ Stanford សហរដ្ឋអាមេរិកបាននិយាយថាអ្វីដែលអ្នកនិយាយដែលបង្ហាញពីការយល់ចិត្តនិងការស្ដាប់បង្ហាញថាអ្នកជាមនុស្សដែលមានមនោសញ្ចេតនាខ្ពស់យោងតាមលោកអាប់រ៉ាហាំទាំងនេះគឺជារឿងពីរដែលមនុស្សតែងតែមានភាពវៃឆ្លាតខាងផ្លូវអារម្មណ៍ខ្ពស់តែងតែធ្វើ1ពូកែពន្យល់ការសង្ខេបនៅអ្វីដែលអ្នកផ្សេងនិយាយបង្ហាញថាអ្នកកំពុងតែស្ដាប់ហើយកំពុងពិពណ៌នាយ៉ាងត្រឹមត្រូវនៅសារឬរឿងរបស់ពួកគេយោងតាមលោកអាប់រ៉ាហាំឃ្លាមួយចំនួនដែលអ្នកអាចប្រើរួមមានខ្ញុំឬអ្នកនិយាយនេះខ្ញុំសង្ខេបដូចនេះដូចបកស្រាយអ្វីដែលគេនិយាយ2ពូកែសួរមនុស្សដែលមានភាពវៃឆ្លាតខាងអារម្មណ៍ខ្ពស់បង្ហាញពីសមត្ថភាពនៅក្នុងការស្ដាប់យ៉ាងសកម្មនិងស៊ីជម្រៅអ្នកកំពុងចូលរួមក្នុងការពិភាក្សាដោយសួរសំណួរអារម្មណ៍បន្ថែមទៀតអាប់រ៉ាហាំផ្ដល់ឧទាហរណ៍ពីតើវាធ្វើឲ្យអ្នកមានអារម្មណ៍យ៉ាងណានិងតើជំរុញចិត្តអ្នកឲ្យធ្វើដោយម្ដេចខ្លះអ្នកទាំងពីរបង្ហាញការព្រួយបារម្ភចំពោះអ្នកដទៃលើសពីនេះភាសាកាយវិការសមរម្យក៏អាចជួយអ្នកបង្ហាញការយល់ចិត្តផងដែរនេះបើយោងតាមលោកអាប់រ៉ាហាំការស្ទាបភ្នែកការងក់ក្បាលដោយនិយាយថាបាទនិងចាទាំងអស់នេះអាចបង្ហាញថាអ្នកកំពុងតែផ្ដោតទៅលើការសន្ទនាបន្ថែមពីលើចំណុចសាមញ្ញទាំងពីរខាងលើក៏មានចំណុចផ្សេងមួយចំនួនទៀតគឺជាសញ្ញានៃមនុស្សដែលមាន EQ ខ្ពស់ដែលចេះយល់ចិត្តមនុស្សក្បែរខ្លួន1កុំជ្រៀតជ្រែកក្នុងកិច្ចការអ្នកដទៃជីវិតរបស់អ្នកដទៃគឺជាទំនួលខុសត្រូវរបស់ពួកគេបើអ្នកជ្រៀតជ្រែកខ្លាំងពេកលទ្ធផលល្អក៏មិនអីដែរតែបើលទ្ធផលមិនល្អគេនឹងត្អូញត្អែរគ្រប់ទីកន្លែងដូច្នេះប្រសិនបើទំនាក់ទំនងជិតស្និទ្ធផ្ដល់ការគ្រប់គ្រងនិងការលើកទឹកចិត្តបើទំនាក់ទំនងត្រឹមកម្រិតសង្គមគួរតែនៅឲ្យឆ្ងាយតាមដែលអាចធ្វើទៅបាន2រស់នៅដែលអត់ធ្មត់ទឹកពេញនឹងហៀព្រះច័ន្ទពេញវងនិងរសាត់បាតពេលអ្វីមួយហួសពីដែនកំណត់ទៅដល់ហួសហេតុនោះនឹងត្រូវដកថយមិនថាអ្នកជួបរឿងអ្វីក៏ដោយមិនថាអ្នកដទៃបានធ្វើបាបអ្នកខ្លាំងប៉ុណ្ណានោះទេអ្នកគួរតែដោះស្រាយវាឲ្យអស់ពីចិត្តដើម្បីកាត់បន្ថយក្នុងការធ្វើឲ្យអ្នកដទៃជួបគ្រោះមហន្តរាយជីវិតនេះខ្លីណាស់អ្នកដែលរស់នៅដោយដឹងច្បាស់ប្រកាសជាបានពោជ័យពិតប្រាកដនៅពេលក្រោយដូច្នេះហើយនៅថ្ងៃស្អែកបានជួបគ្នាទៀតហើយយើងនៅតែមើលមុខគ្នាឲ្យបានច្បាស់លាស់ការអត់ឱនចំពោះអ្នកដទៃគឺជាការបង្ហាញពីអកប្បកិរិយារបស់មនុស្សនិងការយល់ដឹងអំពីភាពចាស់ទុំជីវិតមនុស្សមានភាពវែងឆ្ងាយមិនគួរកំណត់ទិសដៅអនាគតដោយបង្ហាញនឹងខាតបណ្ដោះអាសន្នដូចទេនោះគឺជា EQ និងភាពវៃឆ្លាតនៅក្នុងការរស់នៅ3កុំប្រៀបធៀបរឿងឈ្នះចាញ់ទោះបីយើងដឹងថាជីវិតមិនអាចជៀសផុតពីការប្រៀបធៀបគ្នាបានទេចំណាត់ថ្នាក់នៅក្នុងសាលារៀនការសម្ដែងនៅកន្លែងធ្វើការអាជីពនៅក្នុងវ័យកណ្ដាលនិងកុមារក្នុងវ័យចាស់អ្វីៗទាំងអស់ដែលមាននៅលើលោកនេះអាចប្រៀបធៀបបានច្រើនឬតិចព្រោះមានមនុស្សជាច្រើនមានចិត្តអត់ប្រយោជន៍ចូលចិត្តធ្វើខ្លួនមិនសមនឹងខ្លួនចូលចិត្តឈរកន្លែងខ្ពស់មើលចាស់ទោះជាយ៉ាងណាក៏ដោយនៅពេលដែលពេលវេលាកន្លងផុតទៅមានតែជីវិតផ្ទាល់ខ្លួនរបស់អ្នកប៉ុណ្ណោះដែលសំខាន់បំផុតការប្រៀបធៀបទាំងអស់គ្រាន់តែបង្កើតឧបសគ្គកាន់តែច្រើនសម្រាប់ខ្លួនអ្នកតែប៉ុណ្ណោះភ្នំមួយខ្ពស់នៅមានភ្នំមួយទៀតខ្ពស់ជាងការរស់នៅសម្រាប់បច្ចុប្បន្នគឺជាចម្លើយដើម្បីមានជីវិតដ៏ស្រស់បំព្រងនិងងាយស្រួលក្នុងការមានអារម្មណ៍រីករាយ4កុំបណ្តោយតាមតែអារម្មណ៍អារម្មណ៍គឺជាសភាវគតិរបស់មនុស្សប៉ុន្តែការរំជួលចិត្តធ្វើឲ្យមនុស្សមានការរំជើបរំជួលការអនុញ្ញាតឲ្យអារម្មណ៍នាំមុខគឺជាមូលហេតុនៃការបរាជ័យដែលជាសញ្ញានៃភាពមិនទាន់ពេញវ័យលុះត្រាតែយើងដឹងពីរបៀបដែលគ្រប់គ្រងចលាចលនៅខាងក្នុងទើបយើងអាចដោះស្រាយបញ្ហាបានដោយស្ងប់ស្ងាត់និងកាត់បន្ថយផលវិបាកតាមដែលអាចធ្វើទៅបានមានតែអ្នកដែលរក្សាភាពស្ងប់ស្ងាត់នៅគ្រប់ស្ថានភាពទាំងអស់គឺជាមនុស្សដែលដឹងពីរបៀបរស់នៅដោយវៃឆ្លាត5ពោពេញដោយការទទួលខុសត្រូវគ្មាននរណាម្នាក់ល្អឥតខ្ចោះទេហើយអ្នករាល់គ្នាអាចធ្វើខុសបានមនុស្សខ្លះរត់ចេញដោយភាពភ័យខ្លាចអ្នកខ្លះទៀតស៊ូទ្រាំដោយក្លាហានគោលការណ៍និងចក្ខុវិស័យបង្កើតកម្រិតនៃការយល់ដឹងហើយនេះគឺជាគម្លាតរវាងមនុស្សទំនួលខុសត្រូវគឺពិតជាតម្រូវការសីលធម៌ជាមូលដ្ឋានបំផុតមានតែការប្រឈមមុខនិងទទួលខុសត្រូវដោយក្លាហានតែប៉ុណ្ណោះទេទើបអ្នកដទៃមានអារម្មណ៍ថាសុវត្ថិភាពនិងមានឆន្ទៈនៅក្នុងការចូលទៅចិត្តឬប្រស្រ័យតាក់ទងជាមួយអ្នក